អាដាមមកមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលមានប្រសាសន៍នៅក្នុងកិច្ចប្រជុំនោះថាកិច្ចប្រជុំរយៈពេល2ថ្ងៃនេះបង្ហាញពីកិច្ចសហប្រតិបត្តិការជាមួយដៃគូពាក់ព័ន្ធសំខាន់ៗទាំងក្នុងប្រទេសនិងក្នុងតំបន់ពិសេសបណ្ដាខេត្តនៅតាមបណ្ដោយព្រំដែននៃប្រទេស3ក្នុងមហាអនុតំបន់ទន្លេមេគង្គរួមគ្នាប្រយុទ្ធនឹងជំងឺគ្រុនចាញ់តាមរយៈការតាំងចិត្តខ្ពស់និងការគាំទ្រពីក្រសួងសុខាភិបាលនិងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាមន្ត្រីសុខាភិបាលនិងដៃគូពាក់ព័ន្ធក្នុងប្រទេសនឹងរួមចំណែកជំរុញឲ្យកិច្ចសហប្រតិបត្តិការកម្មវិធីប្រយុទ្ធនឹងជំងឺគ្រុនចាញ់តាមបណ្ដោយព្រំដែនកម្ពុជាថៃនិងមីយ៉ាន់ម៉ាដំណើរការទៅដោយរលូននិងទទួលបានជោគជ័យកាត់បន្ថយនៅអត្រាឈឺនិងស្លាប់ដោយមូលហេតុជំងឺគ្រុនចាញ់នៅតាមបណ្ដោយព្រំដែនពិសេសរួមគ្នាលុបបំបាត់ឲ្យបានភាពស៊ាំនឹងថ្នាំប្រឆាំងជំងឺគ្រុនចាញ់នៃមេរោគគ្រុនចាញ់នាឆ្នាំ2015សូមជម្រាបថាគម្រោងប្រយុទ្ធនឹងជំងឺគ្រុនចាញ់គាំទ្រដោយទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីអភិវឌ្ឍអន្តរជាតិ USAID អនុវត្តនៅ3ប្រទេសគឺកម្ពុជាថៃនិងមីយ៉ាន់ម៉ារយៈពេល5ឆ្នាំពីឆ្នាំ2011ដល់2016ដោយថវិកាសរុបសម្រាប់រយៈពេល5ឆ្នាំ$24 លានអាមេរិកក្នុងនោះប្រមាណជា35%សម្រាប់កម្ពុជាសកម្មភាពសំខាន់រួមមានការបង្ការការចម្លងជំងឺគ្រុនចាញ់ការធ្វើរោគវិនិច្ឆ័យទាន់ពេលវេលានិងព្យាបាលត្រឹមត្រូវការកសាងសមត្ថភាពនិងអភិវឌ្ឍស្ថាប័នការសង្កេតនិងការស្រាវជ្រាវចំពោះកម្មវិធីពិសេសផ្ដោតលើប្រជាជនចល័តនិងជនចំណាក់ស្រុកទាំងក្នុងប្រទេសនិងអ្នកឆ្លងដែនទៅប្រទេសជិតខាងភាពជាដៃគូរវាងសេវាសាធារណៈនិងសេវាឯកជនរួមគ្នាប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប្រសិទ្ធភាពនៃឱសថប្រឆាំងនឹងជំងឺគ្រុនចាញ់ជាដើមស្ថានភាពជំងឺគ្រុនចាញ់ក្នុងសកលលោកក្នុងរយៈកាលពីឆ្នាំ2000រហូតដល់ឆ្នាំ2010គឺថយចុះ 25% ក្នុងនោះ99ប្រទេសមានជំងឺគ្រុនចាញ់ហើយកម្ពុជាថយចុះ 54%